សូមស្វាគមន៍រីរាយពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាមកតាមដានជាមួយនឹងព័ត៌មានឆ្នាំរៀមញូរបស់ខ្ញុំបាទថ្ងៃនេះក៏សូមធ្វើការលើកចោលនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថារៀបចំតូចតាចមើលទិដ្ឋភាពពិធីខួបកំណើតម្ដាយគង់ច័ន្ទស្រីមុំលោយអស្ទះបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទពេញចិត្តនឹងព័ត៌មាននេះសូមចុចចែកแชร์ម្នាក់មួយ Subscribe វាជានឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃក៏សូមរីរាយសម្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះប៉ិតណាសប់ថ្ងៃនេះតារាស្រីគង់ច័ន្ទស្រីមុំកំពុងទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីជីវិតអភិយជនចូលចិត្តសាយសប្បាយញាតិក៏សម្បូរមិត្តក៏ច្រើនជួបជុំម្ដងណាក៏មានអវ័យប្លែកប្លែកធ្វើជាចំណៃភ្នែកដល់មហាជនជាហេតុធ្វើឲ្យមានគេឯងតាមដានកាន់តែច្រើនឡើងច្រើនឡើងទោះយ៉ាងការពីយប់មិញនេះរុនាងបានរៀបចំពិធីគូបកំណាតឲ្យអ្នកម្ដាយបង្កើតរបស់ខ្លួនដែលមានវ័យជិត60ឆ្នាំទៅហើយព្រោះតែមិនធ្លាប់មានកម្មពិធីធំជូនអ្នកម្ដាយរុនាងក៏បានរៀបចំពិធីគូបកំណាតលក្ខណៈគ្រួសារនិងមិត្តស្និទ្ធស្នាលនៅគេហដ្ឋានផ្ទាល់ខ្លួនយ៉ាងណាមិញងាកទៅមើលទិដ្ឋភាពក្នុងពិធីវិញថាជាលក្ខណៈតូចតាចប៉ុន្តែការរៀបចំគឺលោយអស្ទះមិនថាសោភ័ណភាពពីមុខរោងឬក្នុងរោងស្អាតប្លែកដូចក្នុងហាងដីកួរពណ៌សនិងពណ៌ទឹកមាសធ្វើឲ្យរំលេចភាពតាក់ទាញខ្លាំងជាពិសេសគឺមានកាដូសម្រាប់ភ្ញៀវត្រឡប់ទៅផ្ទះវិញទៀតគិតគូរដិតដល់ភ្ញៀវតែម្ដងបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាមួយតារាបាទស្រីគង់ច័ន្ទស្រីមុំបានរៀបចំពិធីខួបកំណើតជូនអ្នកម្ដាយរបស់ខ្លួនកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីបណ្ដាแฟนៗផងដែរបាទជាចុងបញ្ចប់នេះព័ត៌មាននេះរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងក៏សូមអរគុណនិងសូមជម្រាបលាបាទ